អនុញ្ញាតគ្រប់ជំរាបសួរអ្នកទាំងអស់គ្នាថ្ងៃនេះទុនថាវិសលនឹងធ្វើការចែករំលែកទាក់ទងទៅនឹងការធ្វើតារាងនៅក្នុង Word ដែល Word របស់យើងគឺ Word ឆ្នាំ2019អញ្ចឹងដើម្បីកុំឲ្យខាតពេលវេលាយូរឥឡូវខ្ញុំចាប់ផ្ដើមការងាររបស់យើងណាបាទខ្ញុំចុចកម្មវិធី Word មកបាទចឹងកម្មវិធីវានឹងចាប់ផ្ដើមដំណើរការបាទយើងយក blank document ចឹងនៅពេលដែលយើងបានកម្មវិធី Word មកហើយយើងអាចកំណត់តាក់ទងទៅនឹង margin បាទយើងអាចចុចលើ layout ហើយយើងយក page setup មកចុចត្រង់នេះយើងអាចដាក់ top ខាងលើហ្នឹងយើងអាចថាដាក់មួយមកបាទចុច OK មកបាទអញ្ចឹង page setup របស់យើងគឺយើងកំណត់រួចហើយបាទអញ្ចឹងដំបូងគឺយើងអាចវាយបរិជាណាចក្រដែលបាទយើងអាចដូរ font វាបរិជាយើងអាចកំណត់ទំហំរបស់វាអាចដាក់12មកហើយយើងសេរីទាក់ទងនឹង paragraph បាទ spacing របស់វាបាទនេះយើងអាចដាក់សាលារបស់យើងជាសាលាយើងអាចដាក់insert save អាចដាក់ text នេះក៏បានឧទាហរណ៍ខ្ញុំដាក់ឈ្មោះសាលាហើយអាចចាប់ទាញវាមកបាទយើងអាចដាក់សុំអាចដាក់យើងយក outline save outline យកនៅមកបាទអញ្ចឹងវាអត់មានទេណាបាទឧទាហរណ៍ថាខ្ញុំចង់បានពណ៌ដាក់ពណ៌មកយើងអាចដាក់ដាក់ក្បាច់យើងអាចយក insert ហើយ symbol មកអញ្ចឹងរួមចាំនេះបាទ insertនេះយើងអាចតឡើង size របស់វាបាទគឺថាប៉ុណ្ណឹងអញ្ចឹងយើងចូលដល់ការបង្កើតតារាងអញ្ចឹងទាក់ទងនឹងការបង្កើតតារាងគឺមានពីររបៀបណាអញ្ចឹងទី1យើងអាចចុចលើ insert ហើយយើងចុចលើ table ឧទាហរណ៍យើងឈូសតារាងចេះបាទអញ្ចឹងតារាងនេះយើងអាចតាក់ទងទៅនឹង Office series ថ្មីបាទ series ក្រោយនេះ19អីវាអាចតាក់ទងនឹងការបន្ថែមតារាងអីយើងអាចចុចបែបនេះបាទនេះដាក់ឲ្យចេញសញ្ញាបូកទៅយើងអាចបន្ថែមជួរដេកនេះបាទ
chui chấu đôi khi mà này riêng trong một tháng mình cho nè mà đây tẹt tồn tên năng ca lục tràngแบบนี้យើងអាចចូលទៅក្នុងមួយខ្សែលេខមកនឹងយើងចេះប្រើពីមេរៀនមុនហើយចង់លុបមកលុបណាយើងលុបមកនេះតើតោងនឹងមួយខ្សែណាបាទចឹងនៅក្នុងលេខអាវនេះគឺវាមានមុខងារច្រើនយើងមានគូមានលុបមានdelete បានលុបហ្នឹងអានេះតើតោងទៅនឹងការបន្ថែមrow ដៃខាងលើអានេះបន្ថែម row ផ្នែកខាងក្រោមអានេះបន្ថែមជួយឈរទៅខាងឆ្វេងអានេះបន្ថែមជួយឈរទៅខាងស្ដាំបាទអញ្ចឹងអានេះមានមុខងារច្រើនអញ្ចឹងអានេះគឺជាវិធីទី1ក្នុងការបង្កើតតារាងបាទនៅក្នុង Word អញ្ចឹងខ្ញុំត្រឡប់វាទៅវិញតើតោងទៅនឹងការបង្កើតតារាងរបៀបទី2បាទយើងអាចចុចលើ insert យក table មកហើយយើងយក insert table នៅពេលដែលវាចេញផ្ទាំង insert table នេះគឺយើងអាចកំណត់តើតោងទៅនឹង number of column មានថាចំនួនជួយឈរអញ្ចឹងឧទាហរណ៍ខ្ញុំបង្កើតជួយឈរ8អញ្ចឹងខ្ញុំវាយលេខ8មកហើយតើតោងទៅនឹងចំនួនជួរដេកនេះអាចដាក់15អីក៏បានឬយើងចាំបន្ថែមតាមក្រោយណាបាទអញ្ចឹងយើងបានតារាងបែបនេះបាទអញ្ចឹងយើងអាចនៅពេលដែលយើងនេះហើយយើងអាចកំណត់តើតោងទៅនឹង font ដែលយើងត្រូវការសរសេរបាទបើតើខ្ញុំវាយខ្មែរ OS សៀមរាបបាទEnter មកបាទហើយទំហំរបស់វាខ្ញុំយក11ចាំខ្ញុំវាយបាទបន្តមកទៀត page បាទទូនីតិវិញថេបមកដាក់លេខទូរស័ព្ទបាទវិញថេបមួយទៀតហត្ថលេខាបាទចំផ្សេងចឹងអានេះវាលើសយើងអាចលុបចេញមកតែតារាងនេះវាលើសយើងអាចចុច delete column មកចឹងតើតោងទៅនឹងតារាងនេះយើងអាចទាញបានសញ្ញាបាទតួនាទីមកឈ្មោះយើងអាចដាក់ធំតិចមកទូរស័ព្ទចឹងតើតោងទៅនឹងនេះគឺយើងអាចចាក់ពណ៌យកអីបានណាបាទវាតើតោងទៅនឹងតារាងនេះគឺយើងអាចកែច្នៃវាមកចាំបាទតើតោងនឹង border នេះយើងអាចដាក់មកជួបបានចាញ់យើងនេះតើតោងនឹងពើតើតោងនឹងកម្រាស់បាទនឹងជា style របស់វា
body design ấy cứ bên này thà cứ dương ai cái chân này để tôn ta rằng nắng bà chứ dương ai cái chân này viên nó mà này sắp style dương chẳng ba là pi chuyện được coi yang mấy mà đã màu mà này giờ trong bàn pi chuyện này hiện đã khiêu nó nàyនេះគឺ style ពីចិនបាទដល់ខ្ញុំដូរ style នេះបាទខ្ញុំដូរ style វាវិញចឹងខ្ញុំជឿយកនេះខ្ញុំយកមួយមកអូខេបាទអូអាចOK nó bàn đấy trangที่យើងអាចដាក់ចំណងជើងនៃអត្ថបទហ្នឹងនេះយើងអាចបន្ថយ size វាបាទចានេះយើងអាចបន្ថែមតារាងបានចុចថេបបញ្ជាក់បងមកយើង print preview មើលបាទតកតងទៅនឹងថ្ងៃទីគឺយើងអាចដាក់ insert បាទ save មកយើង add text វាណាដូរ font របស់អីវាមកទំហំអក្សរបាទហើយចាន900បាទនេះយើងអាចជ្រើសរើសយកដាក់កណ្ដាលមកបាទហើយយើងទៅតាមទៀតយើងដាក់
cho nên những ai sẽ rê paragraph của vía mà chọn trong đi mà nãy rung mà cho nên việc chịu tà ràng không nào với lại đọc vía mà vô sàn outline nâu mà chứ ai copy được cho control chậm mà tiền mà trong những nói đi những ai đã thà vàng khơi nâng tay cái kia mà lấy ảnh đồ phần nó mua lại mà như format painting mà cho nên những ảnh đồ thực hiệu bạn này cho nên được kia mà chứ như bạn khiêu này chúng dân print review mới mà chắc như ban tà ràng mũi để tôi nâng vật tầm miền một con lực mà ní cứ chia ca thưa tà ráng nó không vớt mà ấy những ai pra ai thích nó thích chụp bọc nó nghĩ xuống cả tiền mà trong tiền tôi ná mà lỡ gật cao mấy những cái tiền mà nó xua mà chẳng chỉ trong cõi xuống lại mà con đào net họ khán để bạn chú room to sna video mùa này mà số một con rồi mình lìa